មិនស្គាល់ខ្ញុំទេ សៀវអូជីលោកគឺបងអូជី មិនខុសទេខ្ញុំមកធ្វើតាមពាក្យសន្យាកាលពីក្មេងរបស់ពួកយើងអត់ដល់នេះ ខ្ញុំថារៀបការជាមួយលោកវិញកាយ ភ្លេចហើយឆ្នាំនោះនាងធ្លាប់ស្បត់ចំពោះព្រះច័ន្ទថាជាតិនេះក្រៅពីខ្ញុំមិនរៀបការជាមួយ ទោះជាខ្ញុំធ្លាប់និយាយក៏គ្រាន់ជាសម្រាប់កូនក្មេងមិននឹងអាចទុកជាការពិត មួយយានសម្ដីនេះបានន័យថាម៉េច បានន័យថាម៉េចលោកមើលរូបរាងរបស់លោកពេលនេះចុះក្រអរហាមខ្ញុំជាអ្នកនាងទី3គ្រួសារចាស់ទាំងមូលក៏ជាតារាលំដាប់អន្តរជាតិខ្ញុំមិនអាចស្រឡាញ់មនុស្សអន់ដូចជាលោកទេ មួយយានហេតុអីក៏និយាយសម្ដីបែបនេះចេញមកនាងធ្លាប់ជាស្រីស្លូតបូតមិនក៏ប្រែទៅជាបែបនេះ កុំធ្វើដូចជាយល់ពីខ្ញុំខ្លាំងពេកម្យ៉ាងទៀតរស់នៅក្នុងសង្គមសម្ភារៈនិយមនៅជាត្រឹមក៏ខុសដែរលោកជាប្រុសក្រីក្រគ្មានអ្វីទាំងអស់អាចផ្ដល់អ្វីដល់ខ្ញុំបាន មួយយាន លោកខ្លាំងធំហ៊ានប៉ះពាល់មួយជាតិរបស់ខ្ញុំពួកឯង។